សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបៃសូលីកាព្យាយាមស្ដារមុខមាត់ឡើងវិញក្រោយពីដិតមិត្តភ័ក្ដិវាយប្រហារបៃសូលីកាបានរងភាពអាម៉ាស់ក្រោយពីនាងត្រូវបានដិតមិត្តភ័ក្ដិដែលធ្លាប់រាប់អានគ្នាជាង10ឆ្នាំនាងថៃនារីសុជាតាបានបកអាក្រានរឿងដាល់តារាចម្រៀងខងមេះរូបនេះក្រុងអតីតគូស្នេហ៍របស់ខ្លួនប្រុសសង្ហាគឹមហានដែលជាអនិកជនខ្មែរអូស្ត្រាលីនឹងជាអ្នកឆ្នៃម៉ូដសម្លៀកបំពាក់នៅអូស្ត្រាលីសូលីកាដែលនៅស្ងប់ស្ងាត់មិនហ៊ានតបជាមួយនឹងសុជាតានោះទីបំផុតដើម្បីស្ដារមុខមាត់ឡើងវិញស្រីស្រស់បានដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃផ្នែកនយោបាយកថាប្រជាងបលល្មើសបច្ចេកវិទ្យាកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ទាំងក្នុងនិងក្រៅសិល្បៈមានការភ្ញាក់ផ្អើលខ្លាំងចំពោះរឿងមួយនេះព្រោះថានេះគឺជាការបង្ហាញថាសូលីកាព្យាយាមស្វែងរកការស្ដារមុខមាត់ឡើងវិញតាមរយៈផ្លូវច្បាប់ខណៈដែលសុជាតានឹងបង្ហាញខ្លួននៅវេលាម៉ោង9ព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019នៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យា AKL ជាន់ទី1ក្នុងក្រសួងមហាផ្ទៃអ្នកលេងបណ្ដាញសង្គមខ្លះបានគាំទ្រទៅលើសូលីកានិងខ្លះទៀតមិនគាំទ្រចំពោះអ្នកចម្រៀងហងមេះនេះឡើយនៅពេលដែលនាងភ្ជាប់ស្នេហ៍ជាមួយនឹងអតីតសង្សាររបស់មិត្តភក្តិបែបនេះអ្នកដែលគាំទ្រសូលីកាបានលើកឡើងថាគូដណ្ដឹងសូលីកាបានផ្ដាច់ស្នេហ៍ជាមួយនារីសុជាតាទៅហើយហេតុនេះហើយបើសូលីកាភ្ជាប់ពាក្យឬរៀបការជាមួយបុរសនោះគ្មានរឿងអីខុសឆ្គងទេប៉ុន្តែអ្នកខ្លះទៀតបានលើកឡើងថាសូលីកាមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណឹងដែរខ្វះណាស់ប្រុសអីបានជាទៅស្រឡាញ់សង្សារចាស់របស់មិត្តភក្តិបែបនេះទៅវិញទោះជាយ៉ាងណាបិសូលីកាហាក់មិនខ្វល់ពីការរិះគន់ឡើយទៅពេលនេះនាងបានចេញមុខប្តឹងថៃនារីសុជាតានៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានៅក្រសួងមហាផ្ទៃដើម្បីឲ្យជំនាញច្បាប់រកយុត្តិធម៌ឲ្យនាងតែម្ដងគូបញ្ជាក់ថាបិសូលីកាបានភ្ជាប់ពាក្យជាមួយលោកគឹមហានកាលពីថ្ងៃទី25តុលា2019នៅអគារវឌ្ឍនៈក្បែរវត្តភ្នំបន្ទាប់ពីនាងបានចែកផ្លូវជាមួយមន្ត្រីផ្កាយ2ម្នាក់សូលីកាមិនទាន់កំណត់រឿងចូលរោងការនៅឡើយទេប៉ុន្តែអ្វីដែលចាប់អារម្មណ៍នោះគឺក្រោយមានរឿងស្នេហាត្រីកោណជាមួយមិត្តភក្តិបែបនេះសូលីកាមិនត្រូវបានក្រុមគ្រួសារខាងអនាគតប្តីរបស់នាងមានការអាក់អន់ស្រពន់ចិត្តឡើយប៉ុន្តែបែរជាឪពុកក្មេករបស់នាងបានថ្លែងសរសើរម្ដាយរបស់សូលីកាដែលខំចិញ្ចឹមកូនស្រីរបស់ខ្លួនបានល្អទៅវិញទើបធ្វើឲ្យសូលីកាអស់លែងបារម្ភពីចំណងស្នេហាមានការប្រែប្រួលប៉ុន្តែមហាជនជាច្រើនបានរងចាំមើលថាតើបិសូលីកានឹងអាចពន្លឿនការចូលរោងការដើម្បីចេញទៅរស់នៅតាមស្វាមីនៅឯអូស្ត្រាលីឲ្យបានលឿនឬមួយក៏នាងនៅមិនទាន់ចិត្តចង់ស្រឡាញ់អាជីពចម្រៀងហើយក៏មិនទាន់ហ៊ានរៀបការឆាប់ឆាប់ក្រោយផ្ទុះរឿងស្នេហាដល់ជំរងចម្រាស់បែបនេះបៃសូលីកាបានចូលហងមេជាលើកទី2កាលពីឆ្នាំ2018បន្ទាប់ពីនាងត្រូវផលិតកម្មនេះបញ្ឈប់ម្ដងរួចទៅហើយកាលពីឆ្នាំមុនដោយសារតែមានកងត្រាជាន់គ្នាជាមួយផលិតកម្មរងបៃសូលីកាឆក់បានដំណែងទូឯករឿងអពេលពីពេលចៃដុនដែលចាប់ដៃគូជាមួយនឹងលោកនីកូខណៈដែលបទចម្រៀងរបស់នាងចាញ់បើកឆាកលើកដំបូងបនលែងសើចផ្លូវអារម្មណ៍ទទួលបានការគ្រប់គ្រងមួយជុំមិនទាន់ដណ្ដើមទីផ្សារចម្រៀងនៅហងមាសបានផងពេលនេះសូលីកាផ្ទុះរឿងស្នេហាត្រីកោណខ្លាំងជាងចម្រៀងទៅទៀតខណៈដែលនាងត្រៀមរៀបការប្តីចេញទៅរស់នៅអូស្ត្រាលីទៅហើយ